ើតមកមានរូបមានរាងមរណៈមិនទៀងក្នុងវដ្តសង្សារនៅពេលដឹងក្តីជួបតែបញ្ហាកង្វល់ក្រៃណាអោរាខ្ញុំអើយជួបហើយត្រូវព្រាត់កិច្ចមិនរួចទេទុកយើងទុកគេគ្មានថ្ងៃណាស្បាយជាច្បាប់ធម្មជាតិកិច្ចមិនរួចឡើយអ្វីក៏ដោយមិនអាចញ៉ាជួយបានលោកនេះធំធេងមិនអាចកំណត់ចំពោះការប្រត់សត្វលោកគ្រប់ប្រាណជាភាពមើលមិនទីមិនកំណត់បានយើងត្រូវកសាងបុណ្យកុសលទុកមិនទៀងជាទុកជាអង្នត្តាផុតកម្មលោកាច្រកលុបព្រះពុទ្ធព្រះធម៌ព្រះសង្ឃដែលផ្ដល់ក្តីស្ងប់រួចចាកផុតទុក្ខឃើញត្រើយនិព្វពីត្រើយនិព្វាន